ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យគម្រោងដីលំនៅឋានខ្នាតយក្សនិងផ្ទះវិឡាតូរបស់ក្រុមហ៊ុន KP Developer Land House និង KP Monani មានការរៀបចំញ៉ាំអាហារនិង barbecue ដោយសេរីសម្រាប់ពុកម៉ែបងប្អូនអំពូមីលោកតាមជ័យអញ្ជើញមកមើលគម្រោងរបស់ក្រុមហ៊ុន KP Developer Land House និង KP Monani ដែលមានទីតាំងនៅជាប់នឹងផ្លូវជាតិលេខ5ស្ថិតនៅក្នុងគីឡូម៉ែត្រលេខ372មានទីតាំងនៅក្នុងភូមិសាលាក្រហមភូមិទឹកថ្លាក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យលេខណាចូលរួមជាមួយនឹងគ្រួសារ KP ទាំងអស់គ្នានៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចូលរួមញ៉ាំដោយសេរី free free free